លចូលធ្វើការដំបូងអាយ៉ាអ្នកណាគេអ្នកធ្វើឯកសារនេះអីទៅចាំបាច់យំកុំកុំនិយាយសន្លប់សន្លត់ងំចូលធ្វើការដំបូងខ្ញុំភ័យបងសួរថាអ្នកណាគេអ្នកធ្វើឯកសារនេះខ្ញុំមុនយកឯកសារទៅឲ្យបងសញ្ញេមានប្រណិតខ្លួនឯងអត់ខ្ញុំសុំតើខ្ញុំអត់បានប៉ិនណែតែខ្ញុំធ្វើតាមដែលបងឯងប្រាប់ទាំងអស់មកធ្វើតាមបងប្រាប់មិនក៏ខុសបើខុសមានតែខុសដោយសារបងឯងប្រាប់ខ្ញុំការងារខ្លួនឯងកុំបន្ទោសមកលើបងត្រូវតែចាំច្បាប់មេមាន2ច្បាប់ទី1មេមិនចេះខុសច្បាប់ទី2បើសិនជាមេខុសឲ្យតែមើលច្បាប់ទី1ចាក្រោយពេលចូលធ្វើការបាន2ឆ្នាំចាជំរាបសួរភ្ញៀវកិត្តិយសទាំងអស់គ្នាខ្ញុំឈ្មោះអាយ៉ាធ្វើការប្រេសិនការងារជូនអ្នកទាំងអស់គ្នាអាយ៉ានិយាយឲ្យសមរម្យឲ្យសុភាពបន្តិចទៅមេពេលដែលអ្នកដតីនិយាយអីហាមកាត់ព្រោះវាគ្មានសិលធម៌ឃើញថាមួយរយៈនេះក្រុមហ៊ុនយើងមានការឡើងខ្លាំងចំពោះចំនួនបុគ្គលិកហើយមានការធ្លាក់ចុះខ្លាំងចំពោះចំនួនក្រុមហ៊ុនហើយត្រង់ចំណុចនេះអាយ៉ាចង់មានន័យថាម៉េចមេទៅចេញតែក្រៅសិនទៅគេកំពុងតែប្រេសិនការងារសួរកាត់រហូតខ្លាំងអាយ៉ាចូលធ្វើការដំបូងមេសួរមួយម៉ាត់ពីរម៉ាត់ស្រែកយំព្រោះភ័យពេកហើយធ្វើការបានតែ2ឆ្នាំពេលមេសួរហ៊ានដេញមេចេញពីអង្គប្រជុំណែអាមីថៃអាយ៉ាអូយម្សិលមិញពេលប្រជុំគ្នាដាក់មេ100%មេហើបមាត់ជាមួយគ្នាមួយទេអូយឥឡូវឲ្យហ៊ានមេហើយភ្លេចច្បាប់មេអីច្បាប់ទី1មេមិនចេះខុសហើយច្បាប់ទី2បើសិនជាមេខុសនាំគ្នានិយាយដើមមេអូយខ្លាំងអស់គេអើនិយាយចឹងគ្នាលើថាឲ្យឡើងប្រាក់ខែធ្វើមិនបានឡើងប្រាក់ខែនេះគ្នាធ្វើការនឹងរាប់ឆ្នាំហើយមិនដែលបានឡើងប្រាក់ខែអីម្ដងទេយើងខ្មើបបន្តិចទៅធ្វើជាចង់ឈប់ធ្វើការដាក់លិខិតលាលែងពីការងារទៅពេលហ្នឹងមេចង់ឃាត់យើងមានវិធីអីឃាត់ក្រៅឡើងប្រាក់ខែឲ្យយើងអូយវិធីអីក៏ល្អម្ល៉េះហាចាំមើលស្អែកគ្នាដាក់ពាក្យរីសាញដែរមេបាទឆ្លើយសភាពយ៉ាងណាក៏គាត់ខ្ញុំបានដែរគាត់អីគេខ្ញុំមកដាក់ពាក្យរីសាញហាដាក់ពាក្យរីសាញហើយរីសាញដោយសារមូលហេតុអីមូលហេតុមានតែសេះក្នុងហ្នឹងឯងចាំបាច់សួរអីទេគ្រាន់តែសញ្ញេមកបានណាអូអូខេនេះសញ្ញេហើយឯងអាទិត្យក្រោយអាចឈប់បានមេសញ្ញេមែនអាក្រែងចង់ឲ្យបងសញ្ញេលើលិខិតរីសាញឯងឲ្យបងសញ្ញេមិនទៀតហើយមេអត់ចោះចានឡើងប្រាក់ខែដើម្បីគាត់ខ្ញុំទុកឯងអត់អត់ចង់គាត់ផងហើយអ្នកផ្សេងដាក់ពាក្យរីសាញមិនក៏តឡើងប្រាក់ខែឲ្យគេដើម្បីគាត់ហើយទៅពេលខ្ញុំអត់មានគាត់អីមួយម៉ាត់សញ្ញេឲ្យមកនឹងហ្នឹងអំរងថាដេញចេញដែរនោះណាតែទៅពេលដាក់ពាក្យសុំឈប់ហើយក៏សញ្ញេឲ្យតែមងទៅមេហើយឥឡូវអញ្ចេះមុននឹងឈប់ធ្វើការពីក្រុមហ៊ុននេះមេសូមខមមិនតិចដើម្បីប្រយោជន៍ផ្ទាល់ខ្លួនអាយ៉ាឯងខមមិនពីអីមេឲ្យខ្ញុំដោះអាកប្បកិរិយាចេញមែនខមមិនរឿងដោះថ្មិញពេលមកធ្វើការដោះថ្មិញផងមេខ្ញុំដោះរាល់ថ្ងៃតែមួយថ្ងៃពីរដងប៉ុន្តែធ្វើម៉េចបើខ្ញុំមានបញ្ហាមាត់ថ្មិញបញ្ហាអញ្ចាញហ៎អេមានបញ្ហាមាត់ថ្មិញបញ្ហាអញ្ចាញមិនក៏មិនប្រើថ្នាំដោះថ្មិញ signal ទៅនេះ signal អំបិលមលូជួយបានល្អនិងមានប្រសិទ្ធភាពណាស់ចំពោះបញ្ហាមាត់ថ្មិញនិងបញ្ហាអញ្ចាញ signal អំបិលមលូអូយខ្ញុំរត់ទិញ signalអំបិលមលូប្រើដែរសិនថ្នាំដុសថ្មីស៊ីកណលអំបិលមលូមានប្រសិទ្ធភាពជួយការពារនិងថែរក្សាថ្មីរបស់លោកអ្នកឲ្យរឹងមាំនិងជួយបំបាត់ការឈាមអញ្ចាញថ្មីផងដែរប្រើថ្នាំដុសថ្មីស៊ីកណលរាល់ថ្ងៃធ្វើឲ្យមាត់ថ្មីមានសុខភាពល្អថ្មីសភ្លឺស្អាតខ្យល់ដង្ហើមស្រស់ថ្លាបរិសុទ្ធដែលធ្វើឲ្យលោកអ្នកមានទំនុកចិត្តនៅក្នុងការញញឹមនិងក្នុងការធ្វើកិច្ចសន្ទនាជាមួយអ្នកដទៃមិនត្រឹមតែថ្នាំដុសថ្មីប៉ុណ្ណោះទេឥឡូវនេះស៊ីកណលក៏មានច្រាសដុសថ្មីផងដែរច្រាសដុសថ្មីស៊ីកណលទន់ស្រួលប្រើនិងជួយសម្អាតកាកសំណល់បានល្អច្រាសដុសថ្មី Signal មានតម្លៃត្រឹមតែ 2,500 រៀលប៉ុណ្ណោះចំណែកឯថ្នាំដុសថ្មី Signal អំបិលមលូមានតម្លៃត្រឹមតែ 3,500 រៀល